បាទសួស្តីបងប្អូនតោះថ្ងៃនេះយើងចូលមេរៀនថ្មីណាគឺមេរៀនទី3ពាក់ព័ន្ធជាមួយនឹងប្រព័ន្ធសម័យកាលបាទយើងចូលដល់ចំណុចទី1ប្រព័ន្ធសម័យកាលដោយក្រែទី1មាន3អញ្ញត្តិអញ្ចឹងប្រព័ន្ធសម័យកាលដោយក្រែទី1នឹងមាន3អញ្ញត្តិពេលនេះមាន3ករណីណាទី1គឺលើកករណីមានឬបានន័យថាប្រព័ន្ធសម័យកាលរបស់យើងមានឬអញ្ចឹងឧទាហរណ៍គាត់ឲ្យដោះស្រាយប្រព័ន្ធសម័យកាលx បូក y បូក z ស្មើ4 2x ដក y បូក z ស្មើ3និង x បូក 2y ដក z ស្មើ2អូខេតោះឥឡូវយើងទៅតាមដានការដោះស្រាយជាមួយលោកគ្រូទាំងអស់គ្នាអញ្ចឹងគ្រូមានប្រព័ន្ធសម័យកាល3បែបនេះគ្រូសុំតាងវាសិនណាបាទគ្រូតាងនេះជាសម័យកាលទី1សម័យកាលទី2និងសម័យកាលទី3ចឹងដើម្បីដោះស្រាយវាទី1យើងត្រូវបំបត្តិអថេមួយសិនដូចថាអថេយើងមានដល់ទៅ3គឺអថេ x អថេ y និងអថេ z ចឹងយើងបំបត្តិអថេមួយណាក៏បានដែរក្នុងចំណោម3អថេហ្នឹងដើម្បីឲ្យបាទនៅសល់តែ2អថេទៅបន្ទាប់មកទៀតយើងបូកបំបត្តិភាសាទៀតគឺនៅសល់តែ1អថេហើយយើងអាចទីរកចម្លើយឃើញហើយអូខេចឹងចាប់ផ្ដើមអញ្ចឹងយើងមើលកន្លែងនេះបាទបើសិនជាលោកគ្រូយកសម័យកាលមួយណាចូលមកបូកជាមួយនឹងសម័យកាល3គ្រូចង់បាត់អញ្ញត្តិសិតនេះអញ្ចឹងគ្រូយក1បូក3មកនឹងបាត់សិតហើយតោះនេះហើយដូចគ្នាដែរបើគ្រូយក2បូកជាមួយនឹង3ក៏បាត់អញ្ញត្តិសិតដែរអញ្ចឹងតោះចាប់ផ្ដើមអូខេអញ្ចឹងគ្រូយកបាទគ្រូយក1ទៅបូកជាមួយនឹង3គ្រូបានយ៉ាងណាអញ្ចឹងគ្រូនឹងបានប្រព័ន្ធសម័យកាលរបស់យើងគឺ x បូក y បូក z នេះស្មើនឹង6ដែលជាសម័យកាលទី1បាញ់មិញហ្នឹងហើយមួយទៀតគឺ x បូកឲ្យ 2y ដក z នេះស្មើជាមួយនឹង2នេះគឺជាសម័យកាលទី2ហើយតោះឥឡូវបូកបាត់វាចឹងយើងបូកមកណា x បូក x បាន 2x y បូក 2y បាន 3y z ដក z អស់បាន6បូក2ចេញ8ចឹងគ្រូចាប់ទុកជាសម័យកាលទីបាទ1 2 3ហើយអានេះគឺជាសម័យកាលទី4អូខេតោះបន្តទៀតគ្រូយក2នឹងទៅបូក3គ្រូយក2បូក3មើលលទ្ធផលបានយ៉ាងណាបាទយើងបានប្រព័ន្ធសម័យកាលមក2x ដក y បូកឲ្យ z នេះស្មើ3x បូកឲ្យ 2y ដកឲ្យ z នេះស្មើ2នេះសម័យកាលទី2នេះសម័យកាលទី3បាទអូនបូកបំបត្តិដូចតែមិញដែរស្ដាប់លទ្ធផលបានអីអូខេ 2x បូកឲ្យ x បាន 3x បាទអានេះដក y បូក y សល់ y ហើយ z ដក z សល់0បាទ3បូកឲ្យ2បាន5គ្រូចាប់ទុកជាសម័យកាលទី5បាទអូខេឥឡូវយើងមើលសម័យកាលទី4និងសម័យកាលទី5នេះនៅសល់តែអថេ x និង y ដូចគ្នាក៏ប៉ុន្តែមានគុណយើងឃើញថាវាខុសគ្នាអញ្ចឹងដើម្បីបំបត្តិតទៅទៀតបានគ្រូយកវាមកផ្ទឹមគ្នាសិនតោះអញ្ចឹងតាម4និង5បាទតាម4 5គឺបានបែបណាអូខេទាញវាយកមកដាក់បាទសម័យកាល4យើងគឺ 2x បូកឲ្យ 3y ស្មើជាមួយនឹង8
ហើយសមីការទី5យើងគឺ 3x បូក y ស្មើជាមួយនឹង5បន្តមកទៀតតបន្តមកទៀតគូធ្វើបាត់តើយើងបាត់អីអូខេតោះឥឡូវយើងចង់បំបត្តិអញ្ញត្តិ y ចង់បាត់អញ្ញត្តិ y គឺគុណអាសមីការខាងក្រោមជាមួយនឹងដក3តោះពីបានបែបណាមកតមកកន្លែងនេះចឹងនៅពេលដែលគុណអានឹងដក3យើងនឹងបានសរសេរខាងលើចឹងអានេះនៅរក្សាដដែលទេគឺ 2x បូក 3y ស្មើ8អានេះយើងគុណដក3ទៅអានេះឡើងជាដក 9x ដកឲ្យ 3y ស្មើនឹងដក15បាទតោះយើងបូកវាដូចម៉េចចឹងអានេះ 2x ដកជាមួយនឹង 9x នៅសល់ណាបាទនៅសល់ដក 7x 3y ដក 3y អស់ហើយនឹង8ជាមួយនឹងដក 15បាទសល់ដកណាដក 7ដូចគ្នាអញ្ចឹងយើងទីបាន x យើងគឺស្មើនឹងដក 7ចែកដក 7សល់1អញ្ចឹងយើងរកឃើញ x ស្មើ1ណាបាទរកឃើញ x ស្មើ1ហើយអញ្ចឹងយើងយកទៅចំនួនក្នុងមួយណាក៏បានដែរដើម្បីទាញរក y អូខេអញ្ចឹងគ្រូយកទៅចំនួន5ណាអញ្ចឹងគ្រូយក x ស្មើ1ចំនួនបាទក្នុង5ចឹងយើងមើលសមីការទី5របស់យើងនេះគឺ 3x បូក y ស្មើ5អញ្ចឹងកន្លែងនេះគ្រូបាន3បាទកន្លែង x នេះគ្រូចំនួនដល់1មកបូកឲ្យ y បាទស្មើនឹង5អូខេអានេះ3គុណនឹង1បាន3អញ្ចឹងយើងទាញបង់មកខាងនេះមកយើងទាញបាន y ស្មើបាទ5ដកឲ្យ3ស្មើ2បាទរកឃើញ y មួយទៀតហើយអញ្ចឹងយើងយក x និង y ហ្នឹងទៅចំនួនក្នុង1ក៏បាន2ក៏បាន3ក៏បានដើម្បីយើងទាញរក x អញ្ចឹងយើងឃើញថាមេគុណរបស់សមីការទី1ណាគឺស្រួលជាងគេដោយសារតែមេគុណវា16ទាំងអស់អញ្ចឹងកន្លែងនេះខ្ញុំយក x ស្មើ1 y ស្មើជាមួយនឹង2បាទចំនួន1ចឹងចំនួនចូលក្នុងសមីការទី1បាទគ្រូបានមិនតោះចឹងកន្លែងនេះយើងជួសមកចឹងកន្លែង x នេះបាទ x នេះតម្លៃយើងរកឃើញនេះគឺ1ចឹងគ្រូបាន1 y នេះរកឃើញមិញគឺ2ចំណែកឯ z ណាយើងកំពុងតែរកវាអញ្ចឹងបូកឲ្យ z ហ្នឹងស្មើជាមួយនឹង6អូខេអញ្ចឹងអានេះបូកទៅវាបាន3មកខាងនេះមកអញ្ចឹង z របស់យើងស្មើជាមួយនឹង6ដកឲ្យ3ស្មើ3អញ្ចឹងបញ្ចប់ហើយដូចនេះមកដូចនេះបាទប្រព័ន្ធសមីការមានចម្លើយ x ស្មើជាមួយនឹង1 y ស្មើ2ហើយនឹង z ស្មើ3អូខេតោះអញ្ចឹងអានេះគ្រាន់តែជាមួយករណីទេយើងនៅបន្តមួយករណីទៀត